Kumrong Usaid Prey Lang Bai Tong, Rock Hun Sat Prey, Jim Noon Jet Subway Propet, Nut Dan Jim Rock Sat Prey, Pnum Tnout, Pnum Pok. Slack Grand View, Chichet Lit Tape Cassat, Botti Dad, a Bot Art Look Net. Tam Kumrong P. Usaid Prey Lang Bai Tong, Banet Dunnelling It Kati Prampy, Kaimi Tut Nash, Nampi Poma Pai Pita, Tam Raya Jim Noi at some Nong, Da Anka and Akut Boy Young, Deep Net Near Kumrong Usaid Prey Lang Bai Tong, Bam Da Jim Noi, Da Anka and Akut Young, OFO, Dumbait for Car Saksa, with them. ជីវៈចម្រុះនិងតំបន់ដែលមានតម្លៃអភិរក្សខ្ពស់នៅក្នុងដែនជម្រកសត្វព្រៃភ្នំត្នោតនំពកក្នុងខេត្តព្រះវិហារការវិដំឡៃត្រូវបានធ្វើឡើងដើម្បីកំណត់និងពណ៌នាអំពីជីវៈចម្រុះនិងតំបន់ដែលមានតម្លៃអភិរក្សខ្ពស់ដែលមាននៅក្នុងដែនជម្រកសត្វព្រៃនេះការសិក្សាបានកត់ត្រាសត្វព្រៃចំនួន78ប្រភេទដែលក្នុងនោះប្រភេទថនិកសត្វមាន22ប្រភេទបក្សី43ប្រភេទនិងសត្វល្មូនចំនួន2ប្រភេទហើយក្នុងនោះដែរសត្វ12ប្រភេទត្រូវបាន ជាប់បញ្ជីIUCN ថាចិត្តផុតពូជងាយរងគ្រោះឬចិត្តរងការគំរាមកំហែងប្រភេទសត្វចិត្តផុតពូជដែលត្រូវបានគេកត់អត្តសញ្ញាណនៅក្នុងរបាយការណ៍នេះរួមមានសត្វទន្សោងសត្វអញីសត្វស្វាព្រាមនិងសត្វកងោការវិដំឡៃជីវៈចម្រុះHCV1ត្រូវបានធ្វើឡើងដោយការវិភាគទិន្នន័យកាមេរ៉ាស្វ័យប្រវត្តិដែលទទួលបានក្នុងរយៈពេល2ឆ្នាំ2020និង2021ក៏ដូចជាការបញ្ចូលនិងពិនិត្យមើលទិន្នន័យសត្វព្រៃដែលមានស្រាប់របស់អង្គ ការOFOការវិដំឡៃនៃHCV2ប្រព័ន្ធអេកូស៊ីកម្រិតតំបន់ទេសភាពនិងHCV3ប្រព័ន្ធអេកូស៊ីកម្រក្រុមរៀងកំហែងនិងចិត្តផុតពូជនិងទីជម្រកត្រូវបានធ្វើឡើងតាមរយៈការពិនិត្យឡើងវិញនៅឯកសារដែលមានស្រាប់កត្តាគម្រាមកំហែងចម្បងទៅលើដែនជម្រកសត្វព្រៃភ្នំត្នោតភ្នំពកគឺសក្តានុពលនៃសម្បទានដីសេដ្ឋកិច្ចក្នុងការជីកយករ៉ែការទន្ទ្រានយកដីធ្វើកសិកម្មនិងការបបាញ់ហើយចំនួនមនុស្សនិងសត្វព្រៃក៏កំពុងខ្លាចជា កង្វល់ផងដែរនិន្នាការបច្ចុប្បន្នបង្ហាញថាបើគ្មានគម្រោងរ៉េតបូកដែលកំពុងត្រូវបានដំណើរការក្នុងតំបន់នេះទេក្នុងរយៈពេល30ឆ្នាំខាងមុខតំបន់ការពារធម្មជាតិនេះមានការបាត់បង់ព្រៃឈើនិងមានការរិចរិលដោយសារការចូលទៅក្នុងតំបន់នេះងាយស្រួលនិងមានការបោកបញ្ច្រើនលទ្ធផលស្រាវជ្រាវការវិដំឡៃនេះត្រូវបានប្រើប្រាស់ជាមូលដ្ឋានសម្រាប់គម្រោងរ៉េតបូកហើយវានឹងត្រូវបានធ្វើឡើងរៀងរាល់3ឆ្នាំម្ដងដើម្បីតាមដាននិន្នាការសត្វព្រៃ
The Grammy School, I like it very much. This school has a good foundation with phonics, with the very beginning of to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះនៅសាលារៀន TNM View. សាលារៀន TNM View មានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាសស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀន TNM View មានបញ្ចុះតម្លៃ 10% ទៅដល់ 30% វគ្គសិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី21ខែ4ឆ្នាំ2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះចូលរៀននៅសាលារៀន TNM View គឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ20ម៉ែត្រឬក៏អាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ070 438 439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ078 438 439សូមអរគុណ